មើលស្ងោបកងបងប្អូននេះបកងស្ងោកំពុងស្ងោអឺនេះ my garden ដោះហើយអូដោះនេះទូទូនេះអានេះដោះដោះអមអូ I like this one ចាអានេះណានេះផ្កាកណ្ដាស់ចិត្តងប់អស់ជុកនេះវិញចិត្តងប់បាត់ឡើយហ្នឹងពីអត់នៅមិននៅឯដល់នេះណាស្រួយទឹកពេលអត់នៅវាអាកាយទឹកងនេះនេះដើមផ្កាគេហៅមកគោលេមកគេមកគោឡាយេឡូអាលីសាបេតមកគេឡាយេឡូអូបេអូបតើវិញនេះកាបងប្អូននេះកាកាខ្ញុំអូអានេះពេញស្អាតមកអានេះនេះវាពេញស្អាតមកញ៉េអានេះរៀងសអានេះក្ហមអានេះអានេះវារៀងស្វាយបងប្អូនញ៉េវារៀងស្វាយនេះអៅអឺ
ជាប់ទេអានេះនេះមែនតែនលឺនេះនេះមែនតែននេះមែនតែនណានេះលេងលេងតែនអឺនេះទៅវិញណាเนี่ยนี่สะอาดจริงๆเพื่อนๆมือนี่อืมสะอาดแล้วเนี่ยสะอาดอ่ะเลิกเหยียดจ๊อกซะอีกอืม